ជាទៅលើមនុស្សអីយើងធម្មតាហើយទៅលើពពួកទេវតាក្នុងកាលនោះសកទេវរាជមកជាមួយនឹងស្ដេចអសលផងទៀតរៀបរាប់ទៅជាបិតាក្មេកប្រជាបិតារបស់នាងសជាតាត្រូវរូវគ្នាឲ្យជាគ្នាឈប់ឆ្លោះតោះតេងអីហ្នឹងក៏កូនប្រសាគឺប្រអិនហ្នឹងហើយនឹងឪពុកក្មេកហើយបានបបួលគ្នាមករោថ្វាយបង្គំព្រះតាបោះហ្នឹងណានឹងឯងប្រអិននេះអ្នកបបួលអ្នកនាំប្រអិនព្រះអង្គទួនភ្លួនណាព្រះអង្គធ្លាប់ជាមគ្គមេនុបនឹងឯងទាំងពុទ្ធអង្គទ្រង់សរសើរប្រអិននឹងសរសើរតាំងតែពីមគ្គមេនុបមកទាំងអបមាទេនមគ្គវាទេវានាងសេតតង្កតោអបមាទាំងប្រសង្សន្តិបមាតោគរហេតោសតិនឹងឯងនៅក្នុងអបមាតវៈពគាថាធម្មបទនឹងតមគ្គមនុបនឹងប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទនឹងឯងបានប្រសើរលើអស់ទេវតាក្នុងឋានតាវតឹងហើយនឹងចាតំមហារាជិកានឹងឯងគឺអ្នកប្រាជ្ញលោកសរសើរសេចក្តីមិនប្រមាទទាំងអបមាទទាំងប្រសង្សន្តិនឹងហើយតេះឌៀលនៅសេចក្តីប្រមាទសពសពកាលប្រមាទតោគរិយតោសតិការដែលនៅដោយសេចក្តីប្រមាទគឺការធ្វេសប្រហែសបណ្ដែតបណ្ដោយឱកាសពេលវេលាដែលអាចបំពេញបុណ្យកុសលបានហ្នឹងហើយបែរទៅជាមិនត្រេកអរមិនកប់ចិត្តមិនយល់ថាសេចក្តីល្អហ្នឹងគួរតែអប់រំសន្សំរាល់ថ្ងៃយើងទៅងាយណាបានមកចេះសន្សំបុណ្យនោះទៀតហើយវត្តសង្សារហ្នឹងឯងឆាត់លោកយើងគ្រប់គ្នាមើលចុះបើចេះតែសំបនដោយតែពុទ្ធបរិស័ទយើងជាតិនេះអញ្ចឹងនោះគ្រប់គ្រាន់សម្រាប់ព្រះអរហន្តជាព្រះអរហន្តបរិនិព្វានទៅបាត់ទៅហើយតែវាចេះតែបដែតបណ្ដោយមកអញ្ចឹងឥឡូវហ្នឹងយើងថាគ្រាន់បើអញ្ចឹងទៅចុះព្រោះយើងគឺមានទឹកចិត្តជាឆ្លាក្នុងការសន្សំបុណ្យទាំងមានដៃអីក៏ចេះធ្វើទានថ្វាយបង្គំពុទ្ធធម៌ប្រសងមេត្តាបិតាពោធិព្រឹកបច្ច័យដីអីនឹងយ៉ាងណាហើយអប់រំចិត្តបង្អោនទៅក្នុងសេចក្តីល្អហ្នឹងឯងបូជាបរតនៈត្រៃទៅថ្វាយបង្គំទៅដោយចិត្តជ្រះថ្លាអញ្ចឹងគឺមិនងាយមានឱកាសទេណានឹងឯង500រៀល1000រៀលអីឲ្យអ្នកសោមទៀននៅផ្សារនៅតាមផ្លូវអីយ៉ាងណាឲ្យទៅកុំខ្ជិលព្រោះយើងវាមិនងាយមានដៃបានឲ្យទៀននឹងទេនឹងឯងមានដៃហើយវាអត់សធាមិនអាចនឹងចូលចិត្តជ្រះថ្លាអីនឹងឲ្យទៀននឹងទៅទៀតមានតែឃើញអ្នកសោមនឹងហើយក៏មួម៉ៅខឹងក្រោតតោះចិត្តអីចឹងទៅទាំងនឹងឯងវាកើតជាបាបជាអកុសលនឹងឯងរឿងនឹងវាជារឿងមិនបានវឹកហាត់អប់រំចិត្តសម្មាទិដ្ឋិមិនចម្រើនឡើងវាចេះតែទៅតោះត្រង់អាកន្លែងដែលយើងអាចបំពេញបុណ្យបាបណាវាទៅជាមិនត្រឹមតែអត់បុណ្យទេវាកើតទៅជាបាបទៅទៀតមិនបាបដល់ទៅឋានៈវាយតបពីវេរាអីវាបាបក្នុងចិត្តដែលខ្នំខ្នាញ់ដែលទើស
នឹងឯងនឹងស្មោមសោមអីអីចឹងរឿងជីវិតសត្វលោកទៀតហើយគឺអ្វីអ្វីដែលកើតមាននឹងយើងកុំចាំបាច់ទៅក្រំតែយើងសិក្សាទៅនឹងឯងកុំចាំបាច់និយាយត្រឹមតែមនុស្សដែលអត់ខុសអីចឹងក្រំតែសោមទៀនអីហ្នឹងសំបីតែអ្នកប្រព្រឹត្តខុសប្រព្រឹត្តបាបក៏ដែរក៏យើងត្រូវតែសិក្សានឹងឯងអាចថាជាគ្រូក៏បានទៅណាស់នឹងឯងជាគ្រូនឹងគ្រូចេះគ្រូត្រង់ដែលថាដូចជាគ្រូចឹងដែរចុះនឹងឯងពីព្រោះមកពីយើងអាចរៀនសូត្របានមិនប្រព្រឹត្តខុសមិនប្រព្រឹត្តអាក្រក់ដូចអ្នកដទៃអានឹងឯងមើលយើងអាចសិក្សាបានសពគ្រប់សំបីតែដើមឈើព្រៃភ្នំតលេសមុទ្រក៏ដូចជាកំពុងសំដែងធัวប្រាប់យើងនឹងឯងណែជាគ្រូបង្ហាត់ដល់ល្អអ្វីអ្វីដោយសពគ្រប់នឹងគេមិនចាំបាច់តល់តែកល្យាណមិត្តទេណាប៉ុណ្ណាមិនចាំបាច់តល់កល្យាណមិត្តទេយើងវាចាំបាច់ហើយហ្នឹងឯងដែលត្រូវមានកល្យាណមិត្តជាគ្រូបាអាចារ្យអីចឹងទៅដោយសពគ្រប់ក៏ណាក៏ប៉ុន្តែដល់តែយើងសិក្សាសែបគប់បានដោយល្អក្នុងបត្រៃ3ដកទៅយើងចេះដឹងអ្វីអ្វីហ្នឹងឯងចឹងពន្លឺថ្ងៃព្រះអាទិត្យអីហ្នឹងមានភ្លៀងអត់ភ្លៀងមានផ្គរមានរទេះមានផ្លេកបន្ទោអីអីហ្នឹងសិតតែបង្ហាត់បង្រៀនឲ្យយើងយល់ដឹងអំពីធម្មជាតិជាទូទៅអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានអញ្ចឹងហ្នឹងឯងសពគ្រប់មកអញ្ចឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងមានឱកាសដើម្បីបានធ្វើជាមនុស្សល្អហ្នឹងយើងហំប្រឹងសិក្សាអំពីលោកនេះឲ្យបានចេះដឹងទៅជាប្រយោជន៍ដល់ចំណេះដឹងនិងគុណធម៌ហើយយើងអប់រំចិត្តបានទៅវាទលំទលាយណាយើងមើលធម្មជាតិចឹងទៅទៅជាការសិក្សាធម្មជាតិយើងមិនមកប្រកែកប្រកាន់ជាមួយនឹងមនុស្សផងគ្នាដែលមានចរិតអធិស្ស្រ័យឧបនិស្ស័យអន្សមមកយើងសិក្សាបជាដកថែមទៀតបានយើងឃើញការប្រព្រឹត្តអ្វីអ្វីក្នុងបច្ចុប្បន្នហ្នឹងវាទំនាក់ទំនងពីអតីតជាតិរាប់ជាតិជាអណេកមកទេហ្នឹងឯងដែលធ្វើឲ្យយើងយល់ក្នុងបរមត្តធัวដែលសន្និមត់ថាជាយើងម្អងឬក៏ម្នាក់ហ្នឹងឯងម្អងម្នាក់ហ្នឹងវាផ្សេងគ្នាទៅដោយអតិស្រ័យដោយឧបនិស្ស័យដោយការសែបគប់នឹងចឹងម្ល៉េះហើយយើងអត់ប្រកែកប្រកាន់ទេគឺថាផ្សេងគ្នាដោយធម្មជាតិហ្នឹងចឹងទីបំផុតយើងឲ្យតម្លៃទៅលើគុណធម៌ដោយដែលព្រះអង្គទ្រង់សរសើរមគ្គមេនុបអីអីចឹងហើយមកជាប្រអិនទួនភ្លួនណាសរសើរក្លិនព្រះតបហ្នឹងថាដូចជាភួងកំរងផ្កាទិព្វសម្រាប់ទេវតាអញ្ចឹងចង់បញ្យល់កូនចៅណាកុំឲ្យថាក្លិនស្អុយហ្នឹងដូចស្អុយ
ញើសអីណាក្លិនដែលវាជាប់ពីកិច្ចការងារអីហ្នឹងមកនឹងហើយកំទៅកំទៅនឹងឯងហើយកូនចៅនឹងចេះគិតពិចារណាថាណែអាក្លិនស្អុយមែនទែនដែលគូឲ្យយើងរង្គៀសមិនមែនដល់ទៅថាយើងទៅយើងស្អប់អីទេប៉ុន្តែយើងរង្គៀសជាមួយគ្នានឹងការងារជាបាបការងារជាអកុសលបៀតបៀនអ្នកដទៃនឹងឯងចឹងក្នុងការដែលធ្វើឲ្យគេយំសោកភ័យខ្លាចតក់ស្លុតបណ្ណាបណ្ណៃនឹងឯងកិច្ចការងារហ្នឹងចឹងដែលជាការបៀតបៀនខ្លួនឯងផងបៀតបៀនអ្នកដទៃផងបៀតបៀនសង្គមលោកផងអានឹងឯងបានក្លិននឹងវាស្អុយដែលគូឲ្យយើងរង្គៀសវាស្អុយចេញមកពីកិច្ចការងារថោកទាបការងារល្មក់ការងារបាបនឹងឯងចឹងតែបើជាការងារល្អដែលប្រសិទ្ធាទោសទោះជាទាសកម្មករក៏ដោយនឹងឯងមើលចឹងទោះជាកិច្ចការងារនឹងប៉ះណាកង់ម៉ូតូអីចឹងទៅកង់ឡានអីចឹងទៅកង់ឡានគ្រាន់ធំដុំប៉ះកង់ម៉ូតូអីចឹងទៅនឹងឯងយូរយូរបានមួយនឹងឯងក៏ប៉ុន្តែក្នុងជីវិតណារបស់ជាងប៉ះកង់នឹងយើងធ្វើមិនដឹងវាអាចជាជីវិតណារបស់ណាឧបាសកបាសិកាដ៏ល្អភិយាស្វាមីមានសិលទាំងអស់គ្នានឹងឯងសិក្សាពធัวមានការចេះដឹងនឹងឯងបើពីសម័យមុនមកសម្បូរព្រះអរិយបុគ្គលជាព្រះអរិយបុគ្គលទៅទៀតនឹងឯងមកធ្វើការងារថាវាអត់តាន់មានកង់ម៉ូតូអីក៏ការងាររបៀបអញ្ចឹងណានឹងឯងលក់ប្លែផ្លែឈើធ្វើឆ្នាំងលក់អីអីអញ្ចឹងទាំងអាហ្នឹងជាព្រះសោតាបានជាព្រះសក្កទាគាមីជាព្រះអនាគាមីទៀតផងចឹងក៏ណាពិតមែនតែរូបកាយមិនបានបួសប៉ុន្តែផ្លូវចិត្តបួសហ្នឹងហើយព្រោះវាយើងប្រែថាជាអ្នកមិនធ្វើបាបហ្នឹងគឺបាបចិត្តហ្នឹងឯងចឹងនឹងឯងជាអ្នកវាចាកបាបនឹងហើយអញ្ចឹងគឺចិត្តនឹងវាចាកបាបនិយាយពាក្យសម្ដីមានប្រយោជន៍នឹងឯងធ្វើកិច្ចការងារហើយសន្តានាគ្នាមិត្តភ័ក្ដិអីកាប់អុសកាប់ឈើកាប់ព្រៃអីចូលទៅអង្គុយសន្តានាពធัวអត់មាននិយាយលេងអត់ប្រយោជន៍ទេនឹងឯងមើលអានឹងឯងដែលយើងត្រូវមើលឲ្យទៅដល់សន្តានចិត្តក្នុងកិច្ចការងារណានឹងបានគួរដល់ការគោរពទាំងកណាហើយកំសត់អីតាមពេលវេលាក្នុងជាតិនឹងប៉ុន្តែផ្លូវចិត្តមានសេចក្តីសុខចាកលោកនឹងទៅជារុក្ខទេវតាទៅជាអាកាសទេវតាទៅជាទេវតានៅនឹងបច្ចេកដីពពោធិព្រឹកវត្តអារាមអីអីចឹងទៅចឹងក៏ណាហ្នឹងឯងហើយ
ទេវតាឋានតាវតឹងអីទៅទៀតក៏បានសម្រាប់មគ្គផលក្នុងទេវលោកមិនត្រឡប់មកមនុស្សលោកវិញបរិនិព្វានទៅអញ្ចឹងក៏មានឲ្យបងប្អូនកូនចៅបានជ្រាបដឹងអញ្ចឹងហើយក្លិនក៏អូបនឹងឯងមើលមើលដោយអំណាចនៃកិច្ចការងារដែលប្រសិទ្ធាទោសការងារដែលមានសិលហ្នឹងមនុស្សត្រូវតែអភិវឌ្ឍជីវិតរបស់ខ្លួនទាំងគណៈពិតមែនតែកិច្ចការងារនឹងក្នុងសង្គមគេមិនបានរាប់អានលើកតម្កើងអីមែនព្រោះគឺក្នុងសង្គមទូទៅណាគេលើករឿងកិច្ចការងារបានប្រាក់ច្រើនច្រើនមានឋានៈបុណ្យស័ក្តិលាភយសអីចឹងទៅក៏ប៉ុន្តែពុទ្ធបរិស័ទយើងអភិវឌ្ឍផ្លូវចិត្តពីព្រោះបានផលរបស់បុណ្យមកអាចនឹងអប់រំបានទាំងផ្លូវចិត្តសន្តាននឹងឲ្យប្រសើរពិសេសទៅតាមដែលជីវិតរស់នៅមានចក្តីសុខនឹងទាំងចឹងទៅក្លិនក៏អូបរួមជាមួយសិលផងរួមជាមួយនឹងគុណធម៌ផ្សេងផ្សេងទៀតផងព្រះពុទ្ធអង្គទ្រង់សម្ដែងនៅក្នុងបព្វៈបកាថាធម្មវត្តវគ្គទី4ហ្នឹងព្រះអង្គត្រាស់អ្នកបព្វកញ្ញោបដិវេតមេតេអ្នកចន្ទនាងតកិរិមលិកាគីហ្នឹងឯងក្លិនក្លិនចន្ទគ្រឹស្ណាអីហ្នឹងផ្កាអីផ្សេងផ្សេងម្លិះរួតម្លិះលេអីហ្នឹងគឺมันអាចសាបសាយទៅបញ្ច្រាស់ខ្យល់បានទេគឺថាបដិវេតមេតេហ្នឹងវាផ្សាយបញ្ច្រាស់ខ្យល់ប៉ណ្ណិននេះដល់បដិសេតហើយអ្នកហ្នឹងអ្នកខាងដើមហ្នឹងហ្នឹងឯងអ្នកបព្វកញ្ញោបដិវេតមេតេអ្នកចន្ទនាងតកិរិមលិកាវីមលិកាហ្នឹងគឺម្លិះរួតប៉ណ្ណាវះសិកៃឬក៏វះសិកាហ្នឹងគឺម្លិះលាចឹងទៅហ្នឹងឯងហើយព្រះអង្គសម្ដែងបន្តមកដល់ទៅក្លិនរបស់សប្បរោះសតัญជកន្ធោបដិវេតមេតេសពាទិសាសប្បរិសោបវាយតេណែក្លិនរបស់សប្បរោះហ្នឹងឯងចឹងគឺផ្សាយទៅគ្រប់ទិសានុទិសទៅទាំងបដោយខ្យល់ទាំងបញ្ច្រាស់ខ្យល់ទៅដល់ទៅទេវលោកព្រហ្មលោកទៀតផងទាំងដោយក្លិនរបស់សិលហើយមិនមែនត្រឹមតែក្លិនរបស់សិលទេក្លិនអ្នកមានសិលនឹងក៏ដែរទាំងហ្នឹងឯងតាមដែលព្រះពុទ្ធអង្គទ្រង់សម្ដែងបន្តមកទៀតនោះណាស់ថ្ងៃចន្ទតនាំងតរៀងវាបេឧបលង្គអថវសិកៃអេទេសੰងកន្តិជាតតាណੰងសីលកញ្ញោអនុត្តរោហ្នឹងគឺក្លិនរបស់សិលហ្នឹងប្រសើរលើអស់ក្លិននៃគុណជាតទាំងឡាយក្លិនចន្ទគ្រស្នាក្លិនកាអបលផ្កាម្លិះលាអីហ្នឹងយ៉ាងណាយ៉ាងណាសីលកញ្ញោអនុត្តរោហើយព្រះអង្គសម្ដែងប្ររពមកដល់ព្រះមហាកស្សបៈហោ
ដែលទេវតាប្រអិនអីអីហ្នឹងយាងមកថ្វាយទៀនទៀតដោយសារក្លិនរបស់ព្រះមហាកស្សបៈគឺក្លិនរបស់អ្នកមានសិលក្នុងពគាថាដែលព្រះអង្គត្រាស់ថាអបមត្តោអយ៉ាងគន្ធោយវាយ៉ាងតកិរិយចន្ទនីយោចសីលវតੰគន្ធោវាតេតេវេសោឧត្តមោនឹងគឺក្លិនគុណជាតិក្លិមចន្ទក្លិមក្រស្នាអីទាំងអស់ហ្នឹងអបមត្តោហ្នឹងវាមានប្រមាណតិចទេប៉ុន្តែណែយោចណាសៃលវតੰគន្ធោគឺថាក្លិននៃអ្នកមានសិលទាំងឡាយណាអាហ្នឹងគឺមិនប្រែតែក្លិនសិលទេចឹងយោចសៃលវតੰគន្ធោណាសៃលវតੰគឺបានន័យថាអ្នកមានសិលក្លិនរបស់អ្នកមានសិលទាំងឡាយណាណាវេតៈហ្នឹងវាផ្សាយទៅហ្នឹងទេវេសោឧត្តមោហ្នឹងគឺថាដងឧត្តមប្រសើរនៅក្នុងពពួកមនុស្សពួកទេវតាទាំងឡាយអាហ្នឹងគឺលើករតនាពគាថាគឺយើងនឹកថាចេញពីពុទ្ធអស់ណាទោះជាយ៉ាងណាគឺយើងកុំគិតថាដូចយើងដឹងហើយអីចឹងក៏ដោយតែថាជំរឿដែលជំរឿគឺសិលនេះរហូតដល់ទៅសិលរបស់ព្រះអរហន្តនឹងឯងចឹងហើយអនុត្តរោដែលជាពនាមរបស់ព្រះដ៏មានពភៈសូម្បីតែសិលរបស់ព្រះអរហន្តហើយនឹងក៏មិនស្មើនឹងសិលរបស់ពុទ្ធអង្គទៀតចឹងសភាពនៃសិលមានជម្រៅនឹងឯងមិនមែនក្រំតែយើងមានសិលអីធម្មតារបស់យើងនេះទេចឹងចឹងគឺយើងនឹកឃើញថាព្រះពុទ្ធរិកាទៀតចាញ់ពីព្រះពុទ្ធអស់មកគឺគួរដល់ការគោរពនឹងឯងជាពាក្យពិតមានប្រយោជន៍ជាបឋមចេតីយចឹងយើងឲ្យតែនឹករលឹកថាចាញ់ពីព្រះពុទ្ធអស់ចឹងទៅគឺធ្វើឲ្យយើងមានសេចក្តីគោរពទៅក្នុងធម្មរតនៈហ្នឹងនឹងឯងចឹងពុទ្ធបរិស័ទយើងបែងចែកព្រះពុទ្ធបែងចែកពធัวបែងចែកប្រសង់នឹងឯងឲ្យបានច្បាស់លាស់ក្នុងរតនៈហ្នឹងចឹងដូចជាខ្ញុំណាបានទទួលដីរាប់អានពីគុណចាស់មកសំដែងពធัวអីចឹងបងប្អូនកូនចៅកុំឲ្យមើលមកថាជាកុហកអីកុំឲ្យមើលឃើញត្រឹមតែប៉ុណ្ណឹងតែកុហកកុហកហើយនឹងឯងមិនមែនជាបបិយិតហើយតែកុហកហើយណាក៏ប៉ុន្តែត្រូវមើលឲ្យឃើញពធัวក៏ណាអានឹងដានយើងមិនមានចង្អៀតចង្អល់ទៅស្ទល់អីនឹងឯងព្រោះក្រេធម្មាសនៈគឺក្រេពធัวចឹងនឹងឯងកុំឲ្យយើងមើលមកក្នុងនៃប្រកែប្រកម្មអីចំពោះបុគ្គលណានឹងឯងបើយើងមើលមកឃើញបុគ្គលអញ្ចឹងធ្វើម៉េចយើងមានបឋមរតនៈទៅនឹងឯងគឺយើងត្រូវមើលឲ្យឃើញពធัว
ពធួរនៅក្នុងមโนទ្វារវិថីចិត្តតែប៉ុណ្្នឹងទេហ្នឹងឯងចឹងអញ្ចឹងដល់តែយើងមើលឃើញពធួរទៅអត់មានបញ្ហាអីទៀតទេជាមួយគ្នានឹងអ្នកសំដែងហ្នឹងចឹងប៉ុន្តែឲ្យតែយើងចេះមើលឃើញពធួរដោយមโนទ្វារវិថីក៏ណាគឺបត្រៃបៃដកស្វាខាតោភគវតាធម្មោចឹងហ្នឹងឯងព្រះបរិយត្តិធัวគឺបត្រៃបៃដកជាធัวណាគឺជាធัวដែលព្រះដែលមានទុភិកទ្រង់ត្រាស់សំដែងឲ្យដោយល្អអញ្ចឹងយើងតាំងចិត្តណាគោរពទៅក្នុងបឋមរតនៈដែលបឋមរតនៈនេះសំបីតែប្រពុតអង្គក៏ទ្រង់គោរពដែរអានឹងឯងចឹងយើងមើលមកមិនឃើញធัวអានឹងយើងមិនដឹងជាត្រូវគោរពពធัวបឋមរតនៈហ្នឹងយ៉ាងម៉េចទៅបានហើយការបូជាពធัวក៏មិនដឹងយើងបូជាយ៉ាងម៉េចហ្នឹងឯងយើងមើលមិនឃើញពធัวគឺយើងឃើញតែបុគ្គលទេដូចព្រាមក៏មិនដឹងថាត្រូវបូជាពធัวយ៉ាងម៉េចពួកគាត់បូជាពុទ្ធហើយគាត់បូជាព្រះសង្ឃហើយដល់ទៅត្រូវបូជាពធัวដល់ទៅសួរព្រះអង្គហើយព្រះអង្គទ្រង់សម្ដែងឲ្យបូជាដល់ភិក្ខុជាពហុសោតចឹងទៅហើយដល់ទៅសាកសួរសង្ឃទៅចង្អុលទៅព្រះអានន្ទអញ្ចឹងយកចៃវរហ្នឹងទៅប្រគេនព្រះអានន្ទប៉ុន្តែឃើញគាត់បូជាពធัวហ្នឹងឯងព្រះអានន្ទទទួលមែនប៉ុន្តែក្នុងនៃដែលគាត់បានថ្លាយហ្នឹងនឹងគឺថាបង្អោនទៅក្នុងការបូជាពធัวហើយព្រះអនន្តក៏ជ្រាបក្នុងការនឹងចឹងទៅក៏នឹកឃើញដល់ព្រះសារីបុត្រទៅនឹងឯងអញ្ចឹងក៏ព្រះអង្គក៏ទ្រង់អនុញ្ញាតឲ្យទុកអតរ័យកិច្ចវរនឹងណារងចាំព្រះសារីបុត្រនិមន្តមកចឹងទៅក្នុង9ថ្ងៃ10ថ្ងៃនឹងចឹងទៅកុំឲ្យលើសអំពី10ថ្ងៃហ្នឹងក្នុងការទុកនៅអតរ័យកិច្ចវរហ្នឹងហ្នឹងឯងចឹងមានព្រះវិន័យអញ្ចឹងទៅណាហ្នឹងឯងចឹងហើយព្រះសិរីបុត្រទទួលពីព្រះអនន្តបានបូជាថ្វាយព្រះសម្មាសម្ពុទ្ធពីព្រោះព្រះអង្គជាធម្មរាជាហ្នឹងគឺទឹកប្រតិយអញ្ចឹងហើយសិតតែធ្លាប់សន្សំឧបនិស្ស័យមកចឹងកាលដែលព្រះអនន្តហ្នឹងជាព្រះរាជាព្រះសិរីបុត្រជាបរោហិតជាគ្រូរបស់ព្រះរាជានឹងឯងហើយព្រាមដែលបានបូជាចៃវរហ្នឹងពីមុនហ្នឹងជាកដំពីដល់ទៅស្គាល់ថាជាព្រះរាជាស្ដេចយាងទៅពេតព្រះនគរដោយស្ងាត់ស្ងាត់ហ្នឹងអញ្ចឹងក៏យកកយាមកថ្វាយព្រះរាជាព្រះរាជាបូជាដល់បរោហិតព្រោះស្ដេចយាងទៅជាមួយបរោហិតហ្នឹងនៅនឹងសាលាក្នុងបច្ច័នប្រទេសជនបទចឹងទៅហើយក្នុងកាលនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គជាព្រះបរមពុរិស័ទបួសជាតបោះចឹងទៅបរោហិតហ្នឹងក៏យកទៅថ្វាយព្រះតបោះហើយក្នុងកាលនោះមានទាំងព្រះបជ័យកពុទ្ធផងចឹងបានយាងមកគង់នៅនឹងសាលានៅជិតជិតហ្នឹងព្រះតបោះបរមពុរិស័ទក៏យកទៅថ្វាយព្រះបជ័យកពុទ្ធទៀតផងព្រះបជ័យកពុទ្ធក៏សោយទៅបរិនិព្វានទៅហើយព្រះតបោះក៏បានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូហើយបរោហិតបានមកជាព្រះសិរីបុត្រព្រះរាជាមកជាព្រះអានន្ត
នឹងឯងអញ្ចឹងវាមានរឿងការដែលបុជានឹងទីអតីតហ្នឹងក៏សំមកអញ្ចឹងនឹងឯងនេះខ្ញុំណាគ្រាន់តែរំលឹករំលឹកដោយត្រង់ត្រង់ទេចឹងមិនមានបំណងអីក្នុងរឿងដូចថាចង់ការពាររក្សាខ្លួនឯងឬក៏មានបំណងស្អីផ្សេងទៅក្រៅតែពីថាធ្វើម៉េចឲ្យបងប្អូនកូនចៅនឹងបានស្គាល់បានយល់ព្រះធម៌ព្រោះដែលត្រូវបូជាព្រះធម៌ត្រូវគោរពព្រះធម៌ហ្នឹងទាំងអ្នកសំដែងទាំងអ្នកស្ដាប់អីទាំងអស់ហ្នឹងទេតាចឹងគាត់ណាពីព្រោះព្រះធម៌មិនមែនជាបុគ្គលអង្គណាទេជាបឋមរតនៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណារកសមណៈព្រាហ្មណាដើម្បីព្រះអង្គទ្រង់គោរពហ្នឹងមិនមានទេនឹងឯងមានតែធัวដែលព្រះអង្គត្រាស់ដឹងហ្នឹងហើយព្រះអង្គក៏ទ្រង់គោរពព្រះបរិយត្តិធัวនឹងឯងទីខោសំដែងចឹងទៅព្រះអង្គប្រថាប់ឈួរយប់វោះព្រឹក៣យាមក្នុងការស្ដាប់ពធัวចឹងក៏មានក៏ណាហ្នឹងគឺព្រះធម្មរតនៈហើយយើងមានប្រពុតមានប្រធัวមានប្រសង់ជាសរណៈហ្នឹងនឹងឯងគឺមានបំណងឲ្យកូនចៅនឹងបានស្គាល់ពធัวវិប្រយើងមិនបានសិក្សាសង្កេតពិនិត្យយើងមើលមកយើងអត់ឃើញពធัวទេយើងមើលឃើញតែបុគ្គលចឹងទៅវាអាចបងប្អូនកូនចៅនឹងមានការដូចថាសង្ស័យឬក៏មានការតោះក្នុងប្រតីតោះចិត្តអីនឹងយ៉ាងណាចឹងទៅវានាំឲ្យមានវាចាឡើងហើយក៏នាំឲ្យមានការកកល្អក្នុងសំណាក់នៃពុទ្ធសាសនាវិស័យនៃពុទ្ធបរិស័ទនឹងមានការមិនព្រមព្រៀងគ្នាវាអាចបង្កើតទៅជាការបែកបាក់នឹងឯងនៅក្នុងសង្គមនៃពុទ្ធបរិស័ទយើងចឹងកណាដល់ទៅយើងបានយល់ដោយល្អអញ្ចឹងទៅវាបង្កើតទៅជាការគោរពពុទ្ធការគោរពវធัวការគោរពប្រសង់ត្រូវកំចាត់បងវិវេតមូលឬគល់នៃការឆ្លោះប្រកែកតោះតេកនឹងចេញទៅទៅជាការព្រមព្រៀងគ្នារបស់សង្ឃឬពួកក្រុមអញ្ចឹងគឺមានការអនុគ្រោះកណាដោយសេចក្តីគោរពទៅតាមនឹងនឹងឯងព្រោះយើងគោរពពធัวគ្រប់ព្រះអង្គគ្រប់គ្នាសត្វតែត្រូវគោរពពធัวនឹងឯងតែគឺក្រហមបាសបាសិកាត្រូវគោរពបព្វចិត្តទំនប់ម្រងបច្ច័យ4ទៅនឹងឯងចឹងមិនច្រឡំគ្នាទេណាពធัวគឺពធัวទេពេលដែលសំដែងពធัวហ្នឹងគឺជាពធัวណាអត់មានបុគ្គលអីនៅក្នុងពធัวហ្នឹងទេនឹងឯងនៅលើទឹកប្រតិទឹកចិត្តនៃពុទ្ធបរិស័ទនឹងឯងចឹងអញ្ចឹងគឺបកណាគុណចាស់ក៏រក្សាបត្រៃបៃដករក្សាពុទ្ធសាសនាដើម្បីបានជាបុព្វការីមានឧបការៈលើពុទ្ធបរិស័ទបងប្អូនកូនចៅញាតិញោមនឹងទៅទំនាក់ទំនងគ្នាអញ្ចឹងដោយបហប្រតិដោយអធិស្ស្រ័យល្អ
នឹងឯងតែដែលមិនមានការតោះតេងខ្វែងគំនិតអីទៅគ្នាក្នុងពុទ្ធបរិស័ទយើងនឹងឯងចឹងបាសកបាសិកាពេលសំដែងធัวគឺយើងកំគិតបាសកបាសិកាអីតែក្រេធម្មេសនៈគឺអ្នកណាហ៊ានឡើងគឺត្រូវគោរពពធัวចឹងពេលហ្នឹងគឺមានតែពធัวនៅក្នុងចិត្តសន្តានចឹងទៅហើយបាសកបាសិកាថ្វាយបង្គំប្រសង់ណាហើយបបួលបងប្អូនកូនចៅក្រុមគ្រួសារដាក់វេនប្រចាំអនុជខ្នើតវេនបិណ្ឌកឋិនទានគោរពជ្រះថ្លាទៅក្នុងប្រសង់ចឹងទៅនឹងឯងចឹងគឺមានចិត្តទន់ភ្លន់គោរពប្រសង់ហ្នឹងអាស្រ័យប្រសង់នឹងឯងដែលបានរសារប្រសាសនាមកហើយក៏ជាមលុបដែលជាប្រសង់សាវៈត្រួតត្រងសម្ពុតការសាវៈនឹងចឹងទៅវាមានទីក្តីសុខសាន្តទៅហើយចឹងកណាមមិនមានបញ្ហាអីនៅក្នុងរឿងដូចដែលកន្លងមកហ្នឹងវាមានរកម្មរកុសអីខ្លះរឿងបាសកបាសិកាសំដែងពធัวអីអីហ្នឹងចឹងកណាគឺយើងមើលដល់វហប្រតិមើលដល់ចិត្តសន្តានចឹងបាសកបាសិកាហ្នឹងគឺមិនមែនមិនគោរពប្រសង់ទេគោរពណាស់ណែរົບណាស់គោរពមែនទេមិនមែនគ្រាន់តែធ្វើទេរົບក្នុងសក្តិជ្រះថ្លាគោរពក្នុងចិត្តបន់ហើយទំនប់បំរុងទៅទៀតរួបរមគ្នាដូចថាមានការរាប់អានពីញាតិញោមអីគ្រាន់បើអីចឹងទៅអាចគាត់មានសិស្សគុណអីរបស់គាត់ប្រម៉ែប្រមូលទៅធ្វើកឋិនទានទៅទៅការប្រាក់ទៅធ្វើចង្ហាន់ប្រសង់ទៅនឹងឯងទាំងហើយប្រកាសអីបូជាពធัวអីក៏ចាត់ចែងដំណប់បំរុងប្រសង់អីអីទៅទាំងអស់នឹងឯងអាហ្នឹងដែលយើងមើលឲ្យទលំទលាយទូទៅទៅអញ្ចឹងគឺថាមានការសុខសាន្តណាស់នៅអត់មានបញ្ហាអីដែលនឹងឲ្យកើតនៅក្នុងចិត្តប្រព្រឹត្តទៅដោយគំនិតរិះគិតមិនល្អអីទៅទេចឹងគណាហើយបហប្រតិអនុគ្រោះនៅក្នុងប្រសង់ហ្នឹងក៏ធំទលំទលាយទៅចឹងគណាដោយព្រះគុណណាចឹងដោយព្រះគុណគឺធំទលំទលាយទៅធ្វើឲ្យសព្រះមចារីក្តីបាសកបាសការក្តីនឹងមានក្តីរົບកោតក្រែងទៅដូច្នេះគឺរឹងរិតតែល្អប្រសើរទៅទេមិនមែនជារឿងចាប់បង្ខំអីណាទេមនុស្សយើងមានតម្លៃទៅដោយគុណធម៌មានបហប្រតិធំទលំទលាយទៅដោយក្តីសន្តោដោយមេត្តាករណាហើយអត់មានដូចថាសាបសូនអន់ថយអីក្នុងគុណតម្លៃនៃបុគ្គលដែលថាជាប្រសង់នឹងត្រូវអាប់អោនអន់ថយអីគឺអត់ទេនឹងឯងយើងណែនាំជួយប្រាប់ជួយបញ្យលបងប្អូនកូនចៅទៅណាគឺត្រូវមើលឲ្យឃើញពធัวគឺណាក៏មើលឃើញបុគ្គល
គឺដល់យើងមើលឃើញពធัวទៅប្រាប់កូនប្រាប់ចៅទៅអូអញ្ចឹងណាពធัวអញ្ចឹងទៅហើយយើងមើលឲ្យតលំតលាយទៅយើងកំក្រន់ទៅមើលមកពេលដែលឧបាសកបាសិកាសំដែងពធัวនៅលើក្រេធម្មាសនៈហ្នឹងណាតលំតលាយឧបាសកបាសិកាហ្នឹងគឺគោរពប្រសង់គោរពណាស់នឹងឯងទាំងហ្នឹងដែលយើងត្រូវមើលឲ្យបានសពគ្រប់ចឹងទៅហើយដល់ទៅពេលសំដែងពធัวគឺអត់មានយោបាសកបាសិកានឹងមកជាប្រមាណអីទៅទេគឺយកពធัวចឹងពធัวគឺពធัวក៏ណាអត់មានជាបុគ្គលទេអត់មានជាពុទ្ធទេពធัวចឹងហើយក៏មិនមែនជាប្រសង់ដែរមិនមែនឧបាសកបាសិកាទេអាហ្នឹងគឺតាល់តែប្រកបនៅក្នុងមโนទ្វារវិថីចិត្តនឹងឯងចឹងដល់ចឹងទៅដោយប្រហាប្រតិអនុគ្រោះរបស់ព្រះសង្ឃដែលមាននៅចំណេះដឹងមាននៅគុណធម៌ហ្នឹងគឺមិនអាចទៀបមិនអាចថោកអីទៅបានទេគុណគឺគុណហើយចឹងគុណគឺគុណណាថ្លៃគឺជាតម្លៃដោយចំណេះដឹងនឹងគុណធម៌ហ្នឹងទៅតែម្ដងហើយអត់មានមកជំពាក់តេតិនអីចាំបាច់ថាហៅឲ្យគេមករាប់អានឲ្យគេមកគោរពឲ្យគេមកលើកតម្កើងអីទេគឺប្រហាប្រតិយរបស់ព្រះសង្ឃដែលចម្រើនទៅដោយសីលាទីគុណហ្នឹងមិនបានប្រកាន់នៅក្នុងបញ្ញខណ្ឌហ្នឹងទេមានប្រហាប្រតិយបង្អោនចេញពីលោកនេះទៀតផងមិនបានមកជាប់ជំពាក់នឹងលៀបសការៈសេចក្តីសរសើរការគោរពរាប់អានបូជាការថ្វាយបង្គំអីទេអ្វីអ្វីទាំងអស់ហ្នឹងគឺក្នុងបញ្ញាញាណរបស់ព្រះសង្ឃហ្នឹងដែលសម្បូរទៅដោយគុណហ្នឹងណាមើលមកឃើញលៀបសការៈសេចក្តីគោរពរាប់អានហ្នឹងជារណ្ដៅភក់ដ៏ស្អិតហ្នឹងឯងអើយើងឃើញនៅក្នុងគម្ពីរហើយពុទ្ធិកាព្រះអង្គសំដែងចឹងទេតើចឹងហ្នឹងឯងដែលគុណធម៌ដែលចម្រើនឡើងនៅក្នុងព្រះសង្ឃហ្នឹងអញ្ចឹងទៅគឺសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខហ្នឹងឯងសម្រាប់ព្រះសង្ឃគឺជាសមណៈអ្នកស្ងប់រម្ងាប់កណាមិនមានប្រហាប្រតិយប្រព្រឹត្តទៅដើម្បីបន្ទោសចំពោះបុគ្គលណាណាទេសូម្បីថាអ្នកដតីនឹងមិនគោរពដោយចិត្តត្រង់ត្រង់មកក៏ដោយនឹងឯងក៏ការអប់រំក្នុងបហាប្រតិយរបស់បព្វជិតមិនយកបុគ្គលណាជាសត្រូវឡើយចឹងក៏ណាចម្រើនមេត្តាចិត្តឲ្យគ្រប់អង្គគ្រប់គ្នាសពសត្វទាំងអស់បាននៅសេចក្តីសុខក៏ណាក្នុងនាមជាមិត្តមិនមែនជាមិត្តសម្រាប់ខ្សែគប់ក៏ដែរតែជាមិត្តដែលជាអារម្មណ៍របស់មេត្តានឹងឯងទាំងមិត្តមានច្រើនសម្រាប់ខ្សែគប់ក៏មានគុណធម៌យ៉ាងហើយក៏ស្មើនឹងប្រគុណចាស់នឹងចឹងទៅហើយនឹងប្រសើរពងខ្ពស់ទៅទៀតមិនត្រឹមតែខ្សែគប់ទេគោរពបូជាទៅទៀតនឹងឯងទាំងអានឹងគឺមិត្តដែលត្រូវសែបគប់ហើយគោរពបូជាប៉ុន្តែសពសត្វទាំងអស់ឋិតនៅក្នុងអារម្មណ៍នៃមេត្តាអត់មានយកជាសត្រូវទេកណា
នឹងឯងហើយការដែលគុណម្ចាស់ចម្រើនទៅដោយគុណធម៌នេះឯងដែលឈ្នះបាបក្នុងប្រតិសណ្ឋានដែលឈ្នះនៅសេចក្តីអាក្រក់ក្នុងខ្លួននឹងជាការឈ្នះអស់សេចក្តីទុក្ខទាំងពួងហើយឈ្នះសេចក្តីទុក្ខទាំងពួងនឹងគឺបានតែដីថាជាការរួចផុតចាកពីវដ្តដាក់នឹងឯងទាំងអត់មាននៅក្នុងចិត្តគំនិតថាចាញ់ណាអន់ជាងណាអីទេដូច្នេះបដិបទាដែលប្រព្រឹត្តទៅក្នុងសភាពដែលខ្ពង់ខ្ពស់ដែលប្រសើរនឹងដោយចំណេះដឹងនិងគុណធម៌ទាំងបណ្ដាហ្នឹងឯងដោយការប្រព្រឹត្តទាំងរួមទាំងរួមហ្នឹងគឺដោយពិសេសណាស់អបមាតេនៈដោយចក្តីមិនប្រមាទឧថាណេនៈដោយការប្រឹងប្រែងជាយាមណាឧថាណេណបមាតេនៈសញ្ញមេនៈតមេនចៈទីប៉ាំងកាយិរាថមេធាវីយ៉ាងអោខោនេភិកៃរតិកណានឹងឯងគឺអ្នកប្រាជ្ញលោកធ្វើកោះឲ្យជាទីពឹងដែលចំនួនធំមិនអាចលេចបាននេះនឹងឯងចំនួននឹងលេចទេវតាលេចឋានព្រំតែចំនួនដែលអ្នកប្រាជ្ញលោកធ្វើនឹងដោយអុតឋានេនៈមួយការប្រឹងប្រែងជាយាមដោយអបមាតេនៈសេចក្តីមិនប្រមាទនឹងដោយសញ្ញមេនៈសង្រួមក្នុងសិលហើយនឹងតមៈអប់រំទូលមានចិត្តនឹងឯងទាំងគុណធម៌ប្រសើរពងខ្ពស់ទៅអញ្ចឹងនឹងឯងអញ្ចឹងគឺបាសកបាសិកាយើងក៏ដូចគ្នាទាំងគឺឃើញពីតម្លៃនៃជីវិតគឺគុណធម៌នឹងឯងក៏ណាដែលយើងមានសិទ្ធដើម្បីអប់រំចម្រើននៅក្នុងជីវិតដែលយើងរស់នៅដោយមានសិលហើយអប់រំព្រហ្មវិហារធម៌ទៅទៀតមេត្តាករណាទៅហើយចូលទៅរកមុទិតាសភាពនៃចិត្តទន់ភ្លន់សម្លឹងឃើញលទ្ធផលដែលជាសេចក្តីល្អរបស់អ្នកដទៃដោយប្រការណាណាគឺកំចាត់បងគូបរិបៈសត្រូវជាមួយនឹងមុទិតានឹងគឺអរតិអរតិគឺការដែលមិនត្រេកអរជាមួយនឹងផលសម្រេចជាទ្រព្យសម្បត្តិជាលាភជាយសឋានៈបុណ្យស័ក្តិវ័យវ័យដែលប្រសើរដែលខ្ពង់ខ្ពស់ដែលមានក្នុងអ្នកដតីហ្នឹងហ្នឹងឯងទាំងដែលមិនត្រេកអរហ្នឹងវាចូលទៅក្នុងអ៊ីសាហ្នឹងឯងជាពិសេសបុគ្គលណាដែលខ្លួនឯងហ្នឹងមិនចូលចិត្តនឹងផងគឺឲ្យតែអ្នកដតីហ្នឹងដែលខ្លួនឯងមិនសូវចូលចិត្តឬមិនចូលចិត្តហ្នឹងមានបានអីចឹងទៅគឺមានមាត់មានកបង្អាប់បង្អោនអីចឹងទៅវិញនឹងឯងយើងគួរតែអត្តានឹងឧបមង្កថាយកខ្លួនឯងជាគ្រឿងប្រៀបធៀបហើយនឹកទៅជាកូនជាចៅយើងវិញមើលប្រសិនបើនឹងឯងជាកូនជាចៅរបស់យើងតើយើងមានចិត្តទន់ទៅជួយសរសើរជួយអបអរអីទៅប៉ុណ្ណានឹងដោយត្រង់ត្រង់យើងនឹកមើលទៅកូនចៅយើងសិនមើលដល់អញ្ចឹងយើងគ្រាន់តែពង្រីកអាសភាពហ្នឹងដែលយើងមានមេត្តាករណាមុទិតាលើកូនចៅយើងហ្នឹងឲ្យទលំទលាយដល់អ្នកដទៃទៅហើយអារឿងខុសឆ្គងឈួងវាតែងមានជាធម្មតាទេហ្នឹងឯងកូនចៅយើងក៏មានប៉ុន្តែដោយឡែកយើងមិនងាយរំលឹកទេអំពីរឿងខុសឆ្គងឈួងអីរបស់កូនចៅហ្នឹង
លើកលែងតែថាវាសាយភេយទៅអ្នកតន្ត្រីក៏ដឹងដែរទៅក៏និយាយសំសំអញ្ចឹងទៅនឹងឯងទៅតែបើបានជាល្អអីចឹងឯងហ្នឹងគឺថាផ្សព្វផ្សាយទៅណាស់រំលឹកណាយកមកនិយាយរៀបរាប់អីអីទៅដល់ច្រើននឹងឯងមានពេលខ្លះអ្នកតន្ត្រីគេមិនចង់ទាំងស្ដាប់អីផងព្រោះវាជារឿងរៀងរៀងខ្លួនអីចឹងទៅណាហើយហ្នឹងឯងក៏នៅតែសប្បាយចិត្តចង់តែនិយាយអីចឹងទៅដែរអាហ្នឹងមានអីទេប៉ុន្តែសូមឲ្យយើងយកជាការប្រៀបធៀបទាំងរឿងអ្នកតន្ត្រីក៏មានរឿងល្អមានរឿងមិនល្អតែបើយើងមិនស្រឡាញ់មិនចូលចិត្តទោះជាអ្នកតន្ត្រីទទួលលទ្ធផលល្អរឿងអីរឿងអីត្រូវនិយាយបង្វែរបង្វិលមករឿងមិនល្អហ្នឹងឲ្យគេអាប់អោនឲ្យគេអន់អញ្ចឹងទៅតាមពិតកើតຕົកតែខ្លួនឯងទេឲ្យតែពុទ្ធបរិស័ទយើងបានស្គាល់កិលេសក្នុងចិត្តសន្តានហ្នឹងហើយយើងណែមករស់នៅជាមួយសេចក្តីសុខប្រចាំជីវិតប្រចាំថ្ងៃរបស់យើងឯណែវាមានចាំបាច់កើតຕົកអីជាមួយនឹងលទ្ធផលនៃកិច្ចការងារដែលអ្នករតីបានសម្រេចយើងឯណាដែលនឹងអាចទៅហាមឃាត់លទ្ធផលនៃការងារនឹងបានវាជារឿងបន់របស់អ្នករតីទេបានថ្វាយបច្ច័យ4ចៃវអីជាដើមឬក៏វិហារទានដល់ព្រះសម្មាសម្ពុទ្ធគឺណាពី94កាប់មុនឬក៏ថាពីមួយសែនផែនដីមុនបានថ្វាយទានដល់ព្រះវិជ័យកពុទ្ធដល់សមណៈព្រាហ្មណ៍ដល់ពិខុសង្ឃនឹងឯងអានឹងឃើញហើយបននឹងរៀបចំមកណាឲ្យជាអបរាបរិយៈវេទនីយកម្មនឹងឲ្យរហូតអត់មានកំណត់ថាបណ្ណាបណ្ណាទេឲ្យនឹងគឺទៅតាមវិរៈនៃជីវ័នក្នុងមួយវិរៈមាន7គណៈណាឲ្យបដិសន្ធិក្នុងសុគតិភពមជ្ឈិតនៅពេលដែលយើងធ្វើបន់អីមួយនឹងរាប់វិរៈនៃកុសលនឹងមិនអស់ទេមកវិរៈមកវិរៈហ្នឹងគឺដូចថាក្នុងមនោទ្វារមនោទ្វារវចនៈហើយជាវ័ន7គណៈហើយតតិលំបណៈធ្លាក់ចុះកាន់ប្រវាំងប៉ុណ្ណឹងហៅថាមួយវិរៈហើយគណៈហើយវាមានច្រើនវិរៈណាស់ទាំងបុព្វចេតនាទាំងមុញ្ញៈចេតនាបានសម្រេចបន្តមកអបរៈចេតនាអបរាបរៈចេតនាទាំងអស់ទាំងសត្វតែអាចឲ្យបដិសន្ធិបានក្នុងមួយវិរៈគឺសុគតិភពមួយជាតិអានឹងដែលជាមហាកុសលអញ្ចឹងវាជាសេចក្តីពិតនៃអ្នកដែលបានលាបបានយោអីនឹងយ៉ាងណាសូម្បីតែក្នុងបច្ចុប្បន្ននឹងមានកិច្ចការងារមិនល្អក៏ដោយយើងកុំឲ្យវង្វេងច្រឡំជាមួយគ្នានឹងការពិតនៃជីវិតការពិតគឺត្រឹមត្រូវណាយើងដឹងមិនច្បាស់លាស់មិនស្របគ្រប់ទៅជាច្រឡំថាធ្វើអាក្រក់ទៅបានផលល្អអីអីចឹងទៅមែនទេរឿងអំពើអាក្រក់នឹងវាមិនបានឲ្យផលល្អដោយកម្មបច្ច័យចឹងទេវាគ្រាន់តែថាមកចំណែកជាឧបនិស្សយបច្ច័យប៉ុន្តែវានៅជាកម្មបច្ច័យឲ្យវិបាកមិនល្អព្រោះវាជាអកុសលកម្មប៉ុន្តែក្នុងពេលហ្នឹងដែលវាមានជាកុសលវិបាកមានលាភមានយសអីនឹងយ៉ាងណាសុទ្ធតែជាផលរបស់បុណ្យ
នឹងឯងមិនអាចថាជាផលរបស់បាបដែលបាបនឹងជាកម្មបច្ច័យឲ្យផលល្អចឹងទេវាត្រូវតែជាកុសលកម្មអានឹងឲ្យកូនចៅបានយល់ឲ្យច្បាស់ធម្មជាតិនេះមិនចេះវង្វេងតាមយើងទេយើងទេដែលវង្វេងមិនដឹងការពិតប៉ុន្តែយើងត្រូវយល់ថាការពិតក្នុងលោកគឺ 100% ទោះជាយើងមិនបានដឹងហេតុផលអីច្បាស់លាស់ប៉ុន្តែយើងគ្រាន់តែដឹងថាអ្វីអ្វីគឺសត្វទៅជាការពិតត្រឹមត្រូវតាមហេតុតាមបច្ច័យយើងមិនដឹងថាបុណ្យអីពីកាលមកមែនប៉ុន្តែយើងដឹងថាអ្វីដែលជាកុសលវិបាកជាផលរបស់បុណ្យគឺត្រូវតែអាស្រ័យកុសលកម្មច្បាស់លាស់អញ្ចឹងទេអ្វីអ្វីផ្សេងទៀតគឺថាជាហេតុជាផលត្រឹមត្រូវអ្វីដែលកើតនឹងគឺថាជាការពិតពីព្រោះត្រឹមត្រូវតាមហេតុរមែងកើតឡើងដោយអត់មានស៊ីសណូកសោកប៉ាន់អត់មានខ្លាចការសម្លុតគម្រាមកំហែងអីណាណាឬក៏ចិត្តតែកើតឯងឯងអីចឹងទៅតាមការបង្កប់វិជាតាមការអង្វរកអីគឺអត់ទេត្រូវយល់ឲ្យច្បាស់ថាត្រឹមត្រូវណាស់អ្វីអ្វីដែលជាបរមត្ថពិតក្នុងជីវិតយើងក៏ដោយក្នុងអ្នកដតីក៏ដោយធម្មជាតិមេឃដីក៏ដោយទីជាអីនេះគឺធ្វើឲ្យយើងកាត់នៅកង្វល់ការខ្វាយខ្វល់ចេញអស់គឺចូលទៅសិក្សាវៃវៃដែលជាការពិតនឹងបានសុខបានស្ងប់ក្នុងបហប្រតិក្នុងចិត្តសន្តានដល់ទៅយើងរស់សេចក្តីសុខខ្លួនឯងឃើញអញ្ចឹងណាណែយើងមករស់នៅជាមួយនឹងសេចក្តីសុខក្នុងបហប្រតិក្នុងចិត្តសន្តានរបស់យើងឯណាអត់មានបានទៅចំណែកនឹងអតីតរឿងអីទេនេះឯងដែលជាជីវិតដ៏ឧត្តមទាំងញាតិញោមបងប្អូនចាំអញ្ចឹងណាយើងរៀនរស់នៅជាមួយសេចក្តីសុខរបស់យើងអត់មានលំបាកដែលយើងថានឹងត្រូវទៅចំណែនឈ្នះនេះអ្នកដតីទេមានតែមេត្តាករុណាដល់សពសត្វទាំងអស់ទៀតផងគឺដោយសារថាការដែលយើងរស់នៅជាមួយសេចក្តីសុខរបស់យើងនេះជាសេចក្តីសុខក្នុងគុណធម៌មិនមែនគ្រាន់តែជាវិបាកកសោកទេហ្នឹងឯងបើរស់នៅជាមួយវិបាកកសោកវាអាចថាក្នុងចិត្តវាជាអកុសលអីអីលមោបលោភលន់អីទៅផ្សេងផ្សេងជិះជន់អីបៀតបៀននៃអតីតប៉ុន្តែថាអាការដែលយើងរស់នៅជាមួយនឹងអនិច្ចវត្តជាសុខសេចក្តីសុខក្នុងការងារដែលប្រសិទ្ធតោជាការអប់រំចិត្តល្អឡើងល្អឡើងល្អឡើងចឹងគឺថាជាកុសលភាវនាពីព្រោះសេចក្តីសុខនេះជាសេចក្តីសុខហើយជាបុណ្យកុសលទៀតព្រោះជាសេចក្តីសុខក្នុងជីវ័នដែលយើងអាចអភិវឌ្ឍអាចអប់រំអាចចម្រើនបានក្នុងកណ្ដាប់ដៃរបស់យើងទាំងយប់ទាំងថ្ងៃពេលណាក៏បានដែរវាអស្ចារ្យណាស់ណាដែលយើងត្រូវពឹងសមត្ថភាពជួយខ្លួនយើងនឹងឯងឲ្យមានជីវិតប្រសើរឡើងព្រោះរស់នៅក្នុងការងារដែលប្រសិទ្ធតោអញ្ចឹងអញ្ចឹងបានពុទ្ធបរិស័ទយើងនឹងណាយើងមិនមែនខ្ជិលចង្ហើបអ្នកដតីដកទេអាហ្នឹងក៏ពាក្យខ្មែរយើងដែរបានដីថាឲ្យតែយើងនៅមានខ្យល់ចេញចូលគឺបានដីថាយើងនៅរស់រានមានជីវិតហើយហ្នឹងឯងទាំងហើយហ្នឹងចង់និយាយថាម៉េចចង់និយាយថាម៉េចតែយើងនៅមានខ្យល់ចង្ហើមចេញចូលគឺយើងមិនទាន់ស្លាប់ចង់និយាយថាម៉េចមាននៃដើម្បីឲ្យយើងយល់ណាទៀតគឺបានដីថាតែយើងនៅមានខ្យល់ចង្ហើមចេញចូលគឺយើងនៅរស់នៅរស់ហ្នឹងដឹងហើយដឹងថានៅរស់ហើយប៉ុន្តែចង់ឲ្យនៃថាម៉េចឃើញណាច
ចង់ឲ្យន័យថាវាមិនមែនអត់ពីអ្នកដតីយ៉ាងណាយ៉ាងណីអីចឹងទៅយើងស្លាប់ឬក៏ថាអ្នកដតីមានបានបណាបណីអីចឹងទៅហឹបលះទាំងលៀបទាំងយោះទាំងឋានៈអីអីចឹងទៅហើយយើងនឹងមិនបានដូចគេនឹងយើងស្លាប់មិនមែនទេអានឹងបានបញ្ជាក់ថាមើលមើលនៅខ្យល់ដង្ហើមចេញចូលអត់អានៅអញ្ចឹងនៅរស់ហើយនឹងឯងហើយបើយើងនៅរស់ហើយយ៉ាងម៉េចទៅទៀតចង់ថាម៉េចទៀតចង់ថាបើយើងនៅរស់ហើយអញ្ចឹងណាវាសំខាន់គឺយើងអាចពឹងខ្លួនឯងបាននឹងឯងចឹងក្នុងកិច្ចការងារនៃជីវិតគឺយើងត្រូវឲ្យតម្លៃនៃកិច្ចការងារនឹងឯងដែលប្រសិទ្ធតោះអានឹងឯងនេះជាតម្លៃនៃជីវិតយើងកុំឲ្យប្រសិទ្ធនៅគុណធម៌នឹងនឹងឯងហើយសេចក្តីសុខក៏ប្រព្រឹត្តទៅតាមផ្លូវចិត្តរបស់យើងនឹងឯងលើកលែងតែយើងមិនចេះស្រឡាញ់ខ្លួនឯងចឹងនឹងឯងអានឹងបានយើងបោះបង់ខ្លួនឯងចោលណាទោះជាថានៅមានជីវិតក៏ឈ្មោះថាស្លាប់ទៅហើយដោយសេចក្តីប្រមាទនឹងឯងប្រព្រឹត្តទៅដោយសេចក្តីទុកសោករីងរៃរំរាយក្នុងចិត្តសន្តានអីអីចឹងទៅអានឹងនៅរស់ក៏ឈ្មោះថាស្លាប់ហើយប៉ុន្តែពីព្រោះសេចក្តីទុកសោកនេះវាមិនមែនត្រឹមតែទុកមិនមែនត្រឹមតែសោកទេណាវាជាអកុសលទៀតពីព្រោះវាអង្គធัวវានៅក្នុងតោសៈជីវ័នអាសេចក្តីទុកសោកអាចងៀតចងអល់ចិត្តអាការអប់សក់អាការដែលប្រព្រឹត្តទៅជាទុកកង្វល់ជាការភ័យខ្លាចជាការព្រួយបារម្ភជាការអឡោះអាល័យជាការសោកសៅសັບទៅនៅក្នុងពួកតោសៈមូលិចិត្តទាំងអស់អញ្ចឹងវាជាសេចក្តីទុកហើយវាបាបទៀតកណាវាផ្ទុយគ្នាអំពីដែលសុខហើយបន់ទៀតដែលបញ្ជាក់មុនបាញ់មិញហ្នឹងណាអាអ្នកវត្តជាសុខប៉ុន្តែអានេះទុកហើយបាបទៀតដល់អញ្ចឹងវាយើងចេះតែបដែតបដោយឲ្យសេចក្តីសោកឲ្យសេចក្តីទុកមោហៈហ្នឹងគ្របសង្កត់ចិត្តយ៉ាំបិឆាំងនៅលក្ខតិតាមទៅទុកហ្នឹងណានឹងឯងប្រាថ្នារបស់ណាមិនបានដូចចិត្តអីកើតទុកអីអីហ្នឹងវាចម្រើនទៅដោយមោហៈនឹងឯងជាមួយគ្នានឹងតោសៈហ្នឹងហេថាលោភៈទេអាលោភៈលោភៈហើយពីព្រោះប្រាថ្នារបស់ណាគេទៅប្រាថ្នាប៉ុន្តែអាហ្នឹងវាជាឧបនិស្សយបច្ច័យអានៅក្នុងសេចក្តីប្រាថ្នាហ្នឹងវាអត់មានប្រកបដោយតោមនោសវេទនាទេប៉ុន្តែដល់ទៅវាអត់បាននេះវាកើតទៅជាទុកតោមនោះឡើងអាហ្នឹងអង្គធัวនៃសេចក្តីទុកហើយបាបទៀតដល់អញ្ចឹងវាជាបច្ច័យនៃអាសវៈទាំងគណាដោយសេចក្តីទុកសោកហ្នឹងអាសវៈហ្នឹងក៏រមែងចម្រើនឡើងវាជាបច្ច័យនៃអវិជ្ជាទាំងអាសវៈហ្នឹងនឹងឯងវាយើងដេញទៅថាអវិជ្ជាដែលជាបច្ច័យនៃសង្ខារហ្នឹងចុះអវិជ្ជាមានអីជាបច្ច័យគឺអាសវៈនឹងឯងហើយក្នុងបណ្ដាអាសវៈហ្នឹងក៏វាមានអវិជ្ជាសវៈក្នុងហ្នឹងឬក៏នៅកាមាសវៈទិដ្ឋាសវៈភវៈសវៈផងទៅចុះអាសវៈហ្នឹងមានអីជាបច្ច័យគឺមានអវិជ្ជាអញ្ចឹងគឺវាជាបច្ច័យដល់គ្នាប្រព្រឹត្តទៅជាឫសគល់នៃវដ្តសង្សារដូច្នេះអាហ្នឹងឯងបានឈ្មោះថាយើងស្លាប់ទាំងដែលនៅមានខ្យល់ងើមចេញចូល
នឹងឯងឆ្លាប់ទាំងដែលមិនតាន់ដល់ថ្ងៃស្លាប់គឺយើងស្លាប់ស្មារតីណាស្លាប់បន់ស្លាប់កុសលអីអីទាំងអស់ហ្នឹងទាំងសេចក្តីស្លាប់គឺព្រះអង្គទ្រង់សំដែងមួយស្លាប់ណាបាត់បង់ជីវិតមួយទៀតគឺថាជាឈ្មោះនៃសេចក្តីប្រមាទចឹងការដែលយើងមិនអប់រំសតិមិនចម្រើនទៅដោយស្មារតីហ្នឹងចឹងអញ្ចឹងបងប្អូនកូនចៅត្រូវសិក្សាពីសេចក្តីស្លាប់ហ្នឹងកុំឲ្យថាយើងចេះតែរស់ហ่าរស់នៅក្នុងការបាត់បង់ស្មារតីប្រព្រឹត្តបាបកម្មពីវេរាអីអីហ្នឹងណាគឺឈ្មោះថាស្លាប់ហើយចឹងស្លាប់កុសលចិត្តស្លាប់សេចក្តីល្អហើយថែមទាំងសាងបាបកម្មឲ្យខ្លួនឯងទៀតផងទាំងកណាចរន្តេពលាទុំមេធាអមតេនេវអតនាក្រោនតាបាបកੰកម្មងយ៉ាងហោតេកដកបលាំងណានឹងឯងទៅជាសត្រូវនឹងខ្លួនឯងដល់យ៉ាងក្រៃលែងទាំងព្រោះហេតុតែសេចក្តីល្ងងខ្លៅនឹងនឹងឯងធ្វើជាសត្រូវនឹងខ្លួនឯងនឹងចឹងទៅអញ្ចឹងពុទ្ធបរិស័ទបងប្អូនកូនចៅត្រូវប្រឹងប្រែងស្វែងរកការចេះដឹងមកដាក់ខ្លួនដើម្បីឲ្យយើងបានចម្រើនទៅដោយសម្មាទិដ្ឋិពុទ្ធដីកាពុទ្ធវចនៈបត្រៃបីដកព្រះអត្តកថាខំស្ដាប់ខំយកចិត្តទុកដាក់ទៅបាននៅពន្លឺភ្លឺស្វាងកំចាត់បងងងឹតគឺអវិជ្ជាហ្នឹងចឹងបានទៅជាកល្យាណមិត្តដែលអាចជួយខ្លួនឯងបានកូនណាហើយនៅក្នុងការដែលពុទ្ធបរិស័ទយើងបានយល់ដឹងអំពីការដែលថាយើងនៅមានដង្ហើមចិញ្ចូលនេះគឺចង់និយាយថាយើងត្រូវចេះរស់នៅដោយពឹងខ្លួនឯងហ្នឹងគឺសតិសម្បជញ្ញៈដែលប្រព្រឹត្តទៅក្នុងកិច្ចការងារជាកុសលនឹងឯងចឹងយើងមិនចាំបាច់ទៅប្រកួតប្រជែងជាមួយអ្នកដទៃរឿងអីទេឲ្យតែក្នុងថ្ងៃហ្នឹងយើងប្រសើរជាងពីម្សិលមិញមកនឹងឯងទោះជាយើងមានសិលដូចតែម្សិលមិញកិច្ចការងារជាកុសលប៉ុន្តែវាប្រសើរជាងពីម្សិលមិញដោយសារបូកជាមួយនឹងបុណ្យដែលយើងសន្សំហើយពីម្សិលមិញវាអត់តាន់មានបុណ្យថ្ងៃនេះថែមទៀតឯណាដល់តែយើងមានបុណ្យឲ្យជីវិតជីវ៉ារស់នៅបានឃើញពន្លឺថ្ងៃក្នុងថ្ងៃនឹងទៀតអញ្ចឹងវាថែមបុណ្យក្នុងថ្ងៃនឹងទៀតវាត្រូវប្រសើរជាងពីម្សិលហើយហើយទាំងចិត្តសន្តានទៀតក៏ត្រូវតែមានការអប់រំឲ្យមានពន្លឺភ្លឺស្វាងចំណេះដឹងនិងគុណធម៌នឹងច្រើនឡើងទៀតនេះឯងដែលជាការរស់នៅយ៉ាងមានសេចក្តីសុខនៃជីវិតរបស់យើងបានដូចថាយើងចេះរស់នៅជាសុខជាមួយគ្នានឹងសេចក្តីល្អជាមួយគ្នានឹងគុណធម៌យើងធ្វើការងារអីឲ្យជាសុខព្រោះយើងអាចថាដំណឹងធ្វើអីអាចអបសុខនឹកអាឡ័យរឿងនេះខ្លះរឿងនោះខ្លះដែលអនុស័យវានៅមានណានឹងឯងជាធម្មតាទេប៉ុន្តែយើងត្រូវរកការងារអីដែលប្រសិទ្ធៈទោះដែលការងារនឹងធ្វើទៅហើយជួយឲ្យយើងសប្បាយចិត្តព្រោះជាការងារជាទីពឹងជាបុណ្យកុសលនឹងឯងទាំងយើងមិនរវល់តែគិតទៅអ្នកដទៃនឹង
មានអីបានអីឬក៏ថាដូចជាអ្នករតីនឹងបានប្រសើរក្រាន់បើបានចំណេញរឿងអីមានប្រកាសច្រើនធ្វើបន់ឬក៏ថាបាននិមន្តបានអញ្ជើញទៅដែនដីពុទ្ធភូមិថ្វាយបង្គំអីអីរីករាយអីចឹងទៅហើយពុទ្ធបរិស័ទយើងអត់បាននិមន្តអត់បានអញ្ជើញទៅអីអញ្ចឹងយ៉ាងណាក៏ប៉ុន្តែថាយើងប្រឹងប្រែងជាយាមក្នុងសេចក្តីល្អទីណាក៏បានអញ្ចឹងទៅដើម្បីជួយឲ្យយើងសប្បាយចិត្តព្រោះសំខាន់គឺការរក្សាចិត្តឲ្យជាកុសលនឹងហើយដល់ពេលវេលាយើងអាចនិមន្តទៅជើញទៅធម្មយាត្រាអីក៏និមន្តទៅជើញទៅប៉ុន្តែថាបច្ចុប្បន្នយើងត្រូវតែរស់នៅឲ្យជាសុខជាមួយគ្នានឹងអវ័យអវ័យដែលកំពុងមានកំពុងមកដល់រៀនចេះរស់នៅឲ្យជាសុខរហូតដល់ទៅថាស្អីក៏បានដែរណាស្អីក៏បានដែរមកចុះក្នុងបច្ចុប្បន្នហ្នឹងយើងរៀនរស់នៅបានហើយហ្នឹងហើយយើងទទួលបានហើយឲ្យក្លាហានដល់ប៉ុណ្ណឹងតែមិនចាំបាច់អាល័យអតីតៈទេហ្នឹងឯងទៅរស់នៅជាសុខជាមួយគ្នានឹងបច្ចុប្បន្នបានរឿយរឿយចឹងទៅរហូតដល់ទៅមានបញ្ញាកំណត់ដឹងនៅនាមរូបមិនទាំងមានខ្លួនយើងដែលថាគេបានអីយើងអត់វាមិនត្រឹមតែយើងអត់ទេវាអត់ទាំងយើងអ្នកបាននឹងទៅទៀតអញ្ចឹងវាអស់បញ្ហាការហួងហែងណាគុណចាស់ញាតិញោមពុទ្ធបរិស័ទក្នុងស្រុកក្រៅស្រុកអីទាំងអស់ដែលបានស្ដាប់ឮនេះណាត្រូវដឹងអំពីសេចក្តីសុខមួយផ្នែកគឺចាំបាច់ត្រូវចេះលះបង់បើមិនរៀនឲ្យចេះលះបង់ទេគឺយើងអាចបានជួបសេចក្តីសុខនឹងទេគណាយើងធ្លាប់តែជួបសេចក្តីសុខព្រោះបានរបស់ជាទីពេញចិត្តវាអាចលាយទៅដោយលោភៈការជាប់ជំពាក់អីអីចឹងទៅហើយក៏អាចកើតការសប្បាយក្នុងការធ្វើទានរសាសិលអីចឹងដែរក៏ប៉ុន្តែកាលណាបើយើងអភិវឌ្ឍអប់រំសេចក្តីសុខឲ្យកាន់តែល្អិតឲ្យកាន់តែប្រណិតកណាសតុត្យសង្ឃសនិពោណងទេហ្នឹងឯងទេគឺល្អិតណាល្អិតមិនងាយមើលឃើញទេសតុត្យសង្ឃទេសនិពោណងហ្នឹងគឺថាល្អិតណាស់ណាអាណុងណាមែនធូលាំងទេធូលាំងវាធំធំណាអាណុងណាហ្នឹងឯងអានងគឺបានដេកថាវាល្អិតមែនតែនទៅក្នុងសភាពនៃសេចក្តីសុខហ្នឹងក៏ប៉ុន្តែពន្លឺភ្លឺស្វាងខ្លាំងទៅបានមើលឃើញហ្នឹងឯងពន្លឺតិចតួចមើលឃើញថាធំធំព្រិលព្រិលមិនត្រូវច្បាស់ទេតែថាពន្លឺខ្លាំងគឺពន្លឺបញ្ញាទៀតមើលឃើញសេចក្តីសុខដែលល្អិតល្អន់ដល់ទៅកម្រិតសេចក្តីសុខដែលល្អិតល្អន់ហ្នឹងគឺសេចក្តីសុខដែលកើតមកពីការលះបង់ទេក៏ណាស់នឹងឯងដែលចូលទៅដល់និព្វានពិតមែនតែមានវោហាថាបានមគ្គបានផលបាននិព្វានក៏ប៉ុន្តែពាក្យថាបាននឹងជាវោហាទេទៀតដោយបរមត្ថគឺការលះបង់ក៏ណាស់ដែលព្រះពុទ្ធអង្គទ្រង់សម្ដែងកណ្ណហង្សធម្មង្វិបហាយៈសកកੰងភាវេថបណ្ឌិតោអោកាអនោកមាកមៈវិវេកេយត្តទុរមាំងតត្រាភិរតិមិឆយៈហេតវាកាមេអកញ្ញណោបរិយោតៈបាយអត្តានំចតិកលេសេហេបណ្ឌិតោ
យេសੰសੰពោធិយ៉ាងកេសោសម្មាចតតੰងសុភេវិតੰងណែអាទៀនបបដិនិស្សកេឧបាទេយៈយេរតាខេណាសវាចុតិមន្តោទេលោកេបរិនិពុតានេះខ្ញុំមិនណាចង់រំលឹកអំពីអាទៀនបបដិនិស្សកេអនុបាទេយៈយេរតានេះគឺថាសេចក្តីសុខមានសេចក្តីត្រេកអរយ៉ាងពិសេសមិនត្រេកអរដោយកាមគុណត្រេកអរកវាយកវល់ត្រេកអរក្នុងការហួងហែកទេណាត្រេកអរក្នុងការមិនប្រកាន់គេណាអនុបាទាយៈយេរតាទេគេណាយេណាបកុលណាទេរតាត្រេកអរត្រេកអរទៅក្នុងការលះបង់នៅសេចក្តីប្រកាន់ក៏បានព្រោះពុទ្ធិកាព្រះអង្គសម្ដែងអាទៀនបបដិនិស្សកេគឺអាទៀននេះហើយនឹងបដិនិស្សកៈនេះបដិនិស្សកៈគឺលះបង់អាទៀននេះគឺការប្រកាន់នេះការចាប់យកនេះតេជអទៅក្នុងការលះបង់នៅសេចក្តីប្រកាន់ក្នុងរូបេតនីសញ្ញាសង្ខារវិញ្ញាណទេព្រោះបញ្ញាឃើញជាសង្កតៈធោជារបស់ដែលជាភេរៈប្រកាសឡើងមិនមានសារៈខ្លឹមសារអីដែលនឹងត្រូវថាហួងហែងអីទៅនោះទេហើយការដែលលះបង់នេះប្រព្រឹត្តទៅជាការរួចផុតចាកទុកទាំងពួងព្រោះត្រូវដាក់ចុះនៅរបស់ធ្ងន់ហ្នឹងបានដល់ការលះបង់នៅឆន្ទរាគៈហ្នឹងឯងទៅដែលជាហេតុនៃសេចក្តីទុកហ្នឹងនឹងឯងពីព្រោះអាការលើកភិរៈធ្ងន់ហ្នឹងអញ្ចឹងអាហ្នឹងវាជាសមុទ្ទយៈនូវភិរៈហ្នឹងវាជាទុក្ខសច្ចដល់ទៅណាឧបាយក្នុងការដាក់ចុះហ្នឹងឯងគឺជាព្រមចរិយធម៌អរិយមគ្គប្រព្រឹត្តទៅដោយការលះបង់ដោយការមិនចាប់ប្រកាន់ហ្នឹងជាឈ្មោះនៃព្រះនិព្វានចឹងអញ្ចឹងព្រះអង្គមកប្រកាសសម្ដែងទទួលពាក្យយេនឹងមកនេះទៅជាទេឃើញណានឹងឯងយេបកុលណាដែលត្រេកអរទៅក្នុងការលះបង់នឹងឯងបកុលណាដែលប្រព្រឹត្តទៅដោយការមិនចាប់មិនប្រកាន់នឹងអញ្ចឹងព្រះអង្គត្រាស់ថាខេណាសវាចុតិមន្តោទេលោកេបរិនិព្វតាទេនឹងគឺបកុលនោះឯងបកុលនោះនឹងគឺបកុលណាគឺបកុលណាដែលមិនចាប់មិនប្រកាន់នឹងឯងបកុលនោះឯងនឹងបរិនិព្វាននឹងគឺពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅទាំងកណានៅថ្ងៃចិត្តអីនឹងយ៉ាងណាគឺថាយើងខំប្រឹងអប់រំណាតាំងចិត្តស្ដាប់នៅពធួរទាំងយើងចេះធ្វើទានហើយចេះធ្វើទានជូនទឹកជូនអីអីចឹងទៅចឹងនឹងឯងជាបន់ជាកសលហើយប៉ុន្តែឧបនិស្ស័យរបស់យើងបន់រៀបចំជំរុញមកណាក្នុងកសលវិបាកនេះគឺមិនមែនត្រឹមតែប៉ុណ្្នឹងទេនឹងឯងយើងយកចិត្តទុកដាក់ដើម្បីអភិវឌ្ឍកិច្ចការងារឲ្យប្រសើរឡើងក្នុងចិត្តសន្តានរបស់យើងទៀតគឺយោនិសោមអ្នកចិការៈដើម្បីតាំងចិត្តស្ដាប់តាំងចិត្តសិក្សាទាំងបានអាចធ្វើនៅទីបំផុតទុកទៅបាននឹងឯងទាំងដាប់ពធัวអញ្ចឹងទៅ
យើងអាចមកវត្តអារាមជួយហើយធ្វើអីធ្វើអីសពគ្រប់ដល់ទៅពេលស្ដាប់ធัวយើងអត់ចេះស្ដាប់មកពីយើងមិនធ្លាប់វឹកខាត់មិនធ្លាប់អប់រំយើងមានរឿងយាយគ្នាអញ្ចឹងទៅវិញទៅមិននិយាយណាឆ្ងាយនិយាយចិត្តលោកគ្រូអ្នកទេសនឹងទៅទៀតនឹងឯងវាបានតែប៉ុណ្ណឹងកម្រិតដែលយើងបានអប់រំមកក៏ប៉ុន្តែដរាបណាយើងនៅមានជីវិតរស់យើងដឹងច្បាស់ថាយើងមិនមែនមានតែប៉ុណ្ណឹងទេបនដែលបានបញ្ជូនឲ្យយើងកើតមកជាមនុស្សកុសលវិបាកបដិសន្ធិដរាបណាយើងនៅមានដង្ហើមចិញ្ចូលយើងអភិវឌ្ឍជីវិតរបស់យើងមកមើលបត្រៃបីដកយើងសាកសួរអ្នកចេះដឹងថាខ្ញុំត្រូវបំពេញបុណ្យកុសលអីទៀតទៅណាមាននៅក្នុងធម្មបទកថាចិត្តវៈហ្នឹងថាមុនដំបូងមិនតាននឹងមានសិលផងថាធ្វើអីធ្វើសាលាកភ័ទធ្វើអីធ្វើកឋិនទានធ្វើអីគោរពមេត្តាបិតាបូជាពុទ្ធទោសសង្ឃអញ្ចឹងឲ្យខ្ញុំធ្វើអីទៀតអញ្ចឹងកាន់សិល5កាន់បានហើយខ្ញុំចង់ឲ្យលើស5ទៀតតែអញ្ចឹងកាន់សិល8អញ្ចឹង8ហើយឲ្យខ្ញុំធ្វើអីទៀតអញ្ចឹងសិល10អញ្ចឹង10ហើយឲ្យខ្ញុំធ្វើអីទៀតអញ្ចឹងមានតែបួសបួសទៀតទៀតព្រមបួសទៀតដល់ទៅបួសទៅរៀងបែបចង់ទៅអត់រួចហ្នឹងឯងទៅស្ដាប់ព្រះឧបជាទៅវិន័យមកហ្នឹងឯងមិនចេះហើយស្ដាប់ណាលោកគ្រូអាចារ្យទៅព្រះអភិធម្មមកដូចរៀងអត់ស្រួលទេចង់ស្ថឹកទៅវិញនៅជាករាវះដល់អញ្ចឹងទៅសព្រមចារីនាំទៅកលព្រះដមានពុភិព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យឲ្យរក្សាចិត្តទាំងអង្គទ្រង់ត្រាស់ឲ្យរក្សាចិត្តតែមួយថាបើតែមួយបានព្រះអង្គអញ្ចឹងទៅខ្ញុំព្រះអង្គមានបំណងចង់ឲ្យចម្រើនទៅដោយសេចក្តីល្អហ្នឹងអញ្ចឹងដល់ទៅព្រះពុទ្ធអង្គត្រាស់ឲ្យរក្សាតែចិត្តតែមួយខំរក្សាចិត្តនឹងឲ្យថិតនៅដោយសេចក្តីមិនប្រមាថក្នុងកុសលធម៌រក្សាចិត្តនឹងមិនឲ្យត្រេះរិះបាបអកុសលអីទៀតផងទាំងចឹងទៅព្រះអង្គទ្រង់ប្រកាសសម្ដែងពធទេសនាក្នុងចិត្តវៈហ្នឹងបានសម្រេចសោតាបត្តិផលទៅនឹងឯងចឹងបានក្រាន់តែលើកថាយើងតាំងចិត្តអញ្ចឹងថាជីវិតរបស់យើងល្អដោយគុណធម៌ល្អដោយពន្លឺរស្មីអញ្ចឹងគឺថាអ្វីដែលជាសេចក្តីល្អសម្រាប់ជីវិតយើងកុំគិតថាប៉ុណ្ណឹងល្មមហើយយើងកុំមើលងាយខ្លួនឯងត្រូវតាំងចិត្តរស់នៅឲ្យសប្បាយជាមួយនឹងថាអ្វីដែលជាសេចក្តីល្អនៅមានតទៅទៀតខ្ញុំអាចធ្វើបានណែយើងកុំមើលងាយបដិសន្ធិជាមនុស្សនេះណាមនុស្សនេះសំខាន់ណាស់ណាវិជាចរណៈសម្បន្នោសោសេថោទេវមេអនុសេអាចអភិវឌ្ឍឲ្យបានប្រសើរជាងមនុស្សនិងទេវតាទៀតទៅជាពុទ្ធព្រះវិជ័យកពុទ្ធអគ្គសាវកពុទ្ធអីបានទាំងអស់ណាមនុស្សយើងនេះណានឹងឯងសំណាងត្រង់ដែលថាយើងមិនទាន់បានស្លាប់នឹងមើលប្រសិនបើយើងស្លាប់កាលពីយើងមិនទាន់ដឹងពុទ្ធទួប្រសងតាន់មានសិលស្លាប់បាត់ហើយមើលស្លាប់បានទេតើប៉ុន្តែបន់ចិត្តទៅជួយមកមកដល់ឥឡូវយើងមានសិលអញ្ចឹងមិនមែនមានតែប៉ុណ្្នឹងទេព្រោះដរាបណាកិលេសយើងនៅមានទៀតយើងកុំឲ្យល្មមជាមួយនឹងបន់នឹងឯងត្រូវតែដឹងអំពីសមរភូមិប្រយុទ្ធរបស់យើងជាមួយនឹងខ្លួនឯងនេះគឺប្រយុទ្ធជាមួយនឹងបាបអកុសលនឹងឯងចឹងគឺត្រូវតែបណ្ដេញបាបអកុសលពីព្រោះអីយើងចាំឲ្យច្បាស់ណាបាបនេះវារងតែចាំពេលនាំយើងទៅធ្វើជាមនុស្សអាក្រក់ទេឲ្យតែប្រមាថឲ្យតែធ្វេសប្រហែសឲ្យតែភ្លាត់នឹងឯង
ខំកសាងខ្លួន30 40ឆ្នាំ50ឆ្នាំមកល្អល្បីល្បាញប៉ុណ្ណាក៏ដោយតែមកផ្លេតទេទានខូចគេឈ្មោះអស់ហលីងវាមិនបាត់បន់ទេប៉ុន្តែវាត្រូវបាក់ទឹកចិត្តនឹងឯងទាំងរឿងបាបកុំប្រមាថជាមួយនឹងឯងដូច្នេះគឺតាំងចិត្តថាបាបដែលនៅមានក្នុងជីវិតនេះជាកំពូលជាមេសត្រូវជាប្រភពនៃបញ្ហាដូច្នេះដរាបណាមិនតន់អស់បាបគឺយើងត្រូវតែនៅខាងបុណ្យកុសលជានិច្ចត្រូវតែរក្សាបុណ្យកុសលឲ្យដូចជាមហាសិទ្ធិរក្សាមាសប្រាក់លុយកាក់កៅកងឬក៏អ្វីដែលជាទីស្រឡាញ់ជាលៀបជាយសឋានៈបុណ្យស័ក្តិអីហ្នឹងយ៉ាងណាយើងត្រូវរក្សាសេចក្តីមិនប្រមាថក្នុងបុណ្យកុសលគឺតាំងចិត្តអញ្ចឹងព្រោះមេសត្រូវនៃជីវិតរបស់យើងនៅក្បែរក្បែរប៉ិនប៉ិនហ្នឹងឯងទាំងបែប៉ិនប៉ិនហ្នឹងឯងសម្រាប់ទាញឲ្យយើងប្រព្រឹត្តបាបប្រព្រឹត្តអាក្រក់ដោយសេចក្តីមិនប្រមាថអញ្ចឹងបានថាមានហេរៈត្រូវគោរពខ្លួនឯងមានអតបៈគោរពអ្នកដតីនឹងឯងបានកល្យាណមិត្តបានអ្នកដតីអីនឹងឯងផងដែរដល់អញ្ចឹងទៅធ្វើឲ្យយើងមិនប្រព្រឹត្តនៅបាបកម្មហ្នឹងអញ្ចឹងទៅទាំងទីបំផុតគឺយើងអាចជួយខ្លួនឯងបាននេះជាកំពូលនៃការឈ្នះដែលព្រះពុទ្ធអង្គទ្រង់សម្ដែងយោសាសង្សាសេនៈសង្គាមេមេនុសេជីណេទាំងមែនល្មមទេឈ្នះអ្នកដតី1000អ្នកឲ្យ1000ដងឈ្នះរហូតប៉ុន្តែព្រះអង្គអត់តន់បានសរសើរអីទេណាណែអេកញ្ចៈជាយមត្តានំសវេសង្គមជុតមកឈ្នះខ្លួនឯងតែម្នាក់គត់នេះទៅព្រះអង្គត្រាស់ថាជាកំពូលនៃការឈ្នះក្នុងសមរភូមិសវេសង្គមជុតមករៀនប្រែតាមបាលីហ្នឹងគឺជាកំពូលនៃការឈ្នះក្នុងសមរភូមិហ្នឹងឯងឥឡូវឆ្លើយបញ្ហាគុណចាស់ព្រះអង្គគ្រូព្រះអនុគុណទាំងប៉ុណ្ណានឹងឯងអង្គសាកសួរបញ្ហាអំពីផលទានទាំងឡាយឲ្យផលរួចផុតចាក់ទុកបានដែរឬទេការរួចផុតពីទុកតើរួចដោយវិធីណាដោយអបាយណាទាំងប៉ុណ្ណានៅក្នុងឧទានសោតប៉ុណ្ណានឹងឯងសង្យុត្តនិកាយខណ្ឌវេរវៈណាឧទេនសោតព្រះអរថាសំដែងទេនូបនិស័យសីលោបនិស័យនឹងឲ្យសម្រាប់មគ្គ3ផល3ចឹងភាវនូបនិស័យជាឧបនិស័យឲ្យសម្រាប់អរហត្តមគ្គអរហត្តផលនឹងគឺដោយឧបនិស្សយបច្ច័យនឹងឯងចឹងគឺថាការបំពេញនៅទៀតនឹងពីព្រះពុទ្ធអង្គមុនចឹងមកនឹងឯងជាឧបនិស្ស័យមួយដែលយើងគិតមិនឃើញទេពីព្រោះជាសេចក្តីជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធជាដើមនឹងទាំងជាអចិន្តាយៈអញ្ចឹងជាឧបនិស្ស័យមកសម្រាប់ក្នុងបច្ចុប្បន្ននឹងអាចឲ្យយើងមានទានមានសើមានសមថៈវិបស្សនាសម្រាប់មគ្គផលជាលោកតរៈទៅបាននឹងឯងទាំងអានឹងវាមានឧបនិស្ស័យមកក្នុងបច្ចុប្បន្ននឹងការឲ្យទាននឹងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តគឺការឲ្យទានហើយមានសមាធិនឹងឯងចូលមករូបប្រសងធ្វើឲ្យយើងចេះស្ដាប់ប្រធัวនឹងឯងចឹងដោយឧបនិស្ស័យក្នុងការសែបគប់ជាមួយនឹងពុទ្ធសាសនាអានឹងបានយើងមើលទៅឃើញថាការដែលយើងធ្វើទៀនក្នុងបច្ចុប្បន្ននេះមកពីធ្លាប់ធ្វើទៀនពីអតីតជាតិជាមួយពុទ្ធសាសនាមកដល់អញ្ចឹងគុណធម៌ក្នុងបច្ចុប្បន្ននេះវាចម្រើនណាស់មិនមែននៅតែទៀនដដែលទេ
មុននឹងចូលដល់សម្រេចមគ្គផលមានការចម្រើនឡើងនៅសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យមានសេចក្តីចម្រើនឡើងក្នុងសមាធិចិត្តទៀននឹងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តសម្រេចបានទៅជាចាគានុសតិសម្រេចទៅជាសមាធិហើយទៀនរបស់ពុទ្ធបរិស័ទអប់រំចម្រើនសតិប្បដ្ឋានបានសម្រេចមគ្គផលទៅកាន់ព្រហ្មលោកហើយបរិនិព្វានក្នុងព្រហ្មលោកនឹងឯងក្នុងនាមជាព្រះអរិយបុគ្គលដែលទៅកាន់ព្រហ្មលោកទៀតនឹងឯងមិនជាយត់មកវិញទេទៅកាន់ព្រហ្មលោកពោះទៅខ្ពស់ទៅក៏បរិនិព្វានក្នុងព្រហ្មលោកនោះនៅពេលដែលសម្រេចព្រះអរហត្តមគ្គអរហត្តផលនឹងឯងដែលថាទៀននាំឲ្យបានសម្រេចមគ្គផលរួចផុតចាក់ទុកព្រោះឧបនិស្សយបច្ច័យនៃការឲ្យទៀនក៏ប៉ុន្តែយើងត្រូវមើលទៅតាមនឹងទៀតដូចតែថាយើងធ្វើទៀនក្នុងបច្ចុប្បន្ននឹងឯងប៉ុន្តែតើវាមានទៀនជាឧបនិស្សយបច្ច័យពីអតីតមកឲ្យយើងជ្រះថ្លានឹងប្រសង់ដែរឬទេហ្នឹងឯងជ្រះថ្លារហូតចូលកាន់ភ្នួសដោយសារការឲ្យទៀននឹងជ្រះថ្លានឹងព្រះវិជ័យកពុទ្ធជ្រះថ្លាបុគ្គលខ្លះបូជាចៃវរព្រះវិជ័យកពុទ្ធទៀតដែលព្រះអង្គទ្រង់ហាលអញ្ចឹងទៅយកផ្កាទៅបូជាចៃវរបុគ្គលខ្លះបូជានឹងប្របាទរបស់ពុទ្ធព្រះអង្គអធិដ្ឋានឲ្យមានស្នាមប្របាទនឹងនឹងឯងរឿងរ៉ាវព្រះអត្តកថាបថេរគាថាបថេរីគាថាអីអីទាំងអស់នឹងអង្គខ្លះបូជាពពោធិព្រឹកនឹងឯងឧបនិស្ស័យដែលជ្រះថ្លាក្នុងបរតនត្រ័យមកដល់ជាតិចុងក្រោយគឺថាជ្រះថ្លាចូលកាន់ធ្នូបួសជាបព្វជិតហើយសម្រេចមគ្គផលបរិនិព្វានក្រោមម្លប់សម្ពុតកាសាវៈវាមានឧបនិស្ស័យមកអញ្ចឹងដែលបានឲ្យរួចផុតចាក់ទុកទាំងពួងទាំងសូមអនុមោទនាអញ្ចឹងខ្ញុំមកកណារៀបរាប់សេចក្តីនៃពធប៉ុណ្ណឹងច្រើនណាស់ហ្នឹងឯងមួយម៉ោងកន្លះហើយបានប្រាក់វិជាពធទេសនាពុទ្ធបរិស័ទទូទៅ750,000ហើយបាសិកាពុទ្ធទេវីបាសិកានៅកាណាដាទៀតកងពួរវិថារៈហ្នឹងឯង $20មកបាសិកាអឹងរិទ្ធរីបាសិកាយ៉ាំឡូរ៉ាបាសិកាទៅនរីផលហើយពុទ្ធបរិស័ទថែមកទៀត100,000ទៀតអញ្ចឹងក៏ណាចឹង $10 40,000អីហ្នឹងរួមទៅឥឡូវនេះបានណែច្រើនណាស់នេះ8និង5 13 13និង8 21 25 35,000ណែនេះ35,000ហើយហើយនេះបាសិកាហេងលៀបនឹងកូនចៅ$10ទៀតហ្នឹងហើយ740ហើយបាសិកាខុតបន្ថានឹងកូនចៅ30,000ទៀតហ្នឹងបាន42បាន$100ហើយបាសិកានុនមេលៀនស្វាមីធម្មញាធម្មមិត្តហើយបុជាពធ50,000ទៀតហើយបច្ច័យ4ប្រសង30,000កសាងព្រះវិហារ$10ទៀតគណាហ្នឹងឯងរួមទៅច្រើនណាស់75ហើយនឹងជាង40ហ្នឹងអញ្ចឹងទាំងអស់ហ្នឹងប្រមាណអំពោះឯងថែមឲ្យបាន2,000,000ណាគណាចូលរួមក្នុងការកសាងព្រះវិហារនឹងឯងឥឡូវហ្នឹងវាបានយើងថា120ហើយគណាបាន120,000អញ្ចឹងថែម800,000ណាគណាបានច្រើនបានបុណ្យកុសលកេនគុណចាស់ជូនញាតិញោមបងប្អូនជូនចៅទាំងអស់ក្នុងវិហារទានទាំងជាទានថ្វាយចំពោះសង្ឃទាំងគណា
ដោយក្តីជ្រះថ្លាការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង